្រជាពលរដ្ឋនៅភូមិដីខ្វែសុកាត់ចម្រើនផលក្រុងពោធិ៍សាត់ចំនួន45គ្រួសារដែលទទួលរងការប៉ះពាល់ដោយទឹកជំនន់ទឹកភ្លៀងកន្លងមកនេះត្រូវបានក្រុមការងារនាំយកស្បៀងដែលជាអំណោយរបស់ឯកឧត្តមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានក្រុងពោធិ៍សាត់និងលោកជំទាវទៅផ្ដល់ជូនដល់ទីកន្លែងនាព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2019ដោយក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមលោកស្រីឡាយពៅមេភូមិដីខ្វៅបានឲ្យដឹងថានាកំឡុងពាក់កណ្ដាលខែកក្កដាកន្លងមកនេះស្ទឹងពោធិ៍សាត់ទទួលចំនួនទឹកភ្លៀងបង្កការលិចលង់ខូចខាតដំណាំកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធក្នុងនោះផ្លូវលំគ្រោះក្រហមនៅក្នុងភូមិដីខ្វៅប្រវែង300ម៉ែត្រនិងលូកាត់អូមួយកន្លែងរងការខូចខាតទាំងស្រុងលោកស្រីបានលើកឡើងទៀតថាក្រោយពីចំនួនលើកទី1នោះរួចមកក៏មានចំនួនជាច្រើនទៀតក្នុងកំឡុងខែសីហាជាហេតុធ្វើឲ្យអូភូមិដីខ្វៅបាក់ដីកាន់តែធំឡើងរហូតមកដល់ពេលនេះមានបណ្ដោយ20ម៉ែត្រទទឹង15ម៉ែត្រនិងជម្រៅ5ម៉ែត្រស្ថិតក្នុងស្ថានភាពបែបនេះលោកស្រីក្នុងនាមជាមេភូមិបានសម្ដែងការព្រួយបារម្ភអំពីបញ្ហាប្រឈមជាច្រើនរបស់ក្មួយៗសិស្សានុសិស្សក៏ដូចជាបងប្អូនប្រជាពលរដ្ឋរស់នៅទីនោះយ៉ាងខ្លាំងព្រោះពួកគាត់ជួបការលំបាកក្នុងការដឹកជញ្ជូនកសិផលនិងធ្វើដំណើរឆ្លងកាត់ទៅទីផ្សារសាលារៀនមិនបានទៀតឡើយដូចនេះសូមឲ្យរដ្ឋបាលខេត្តសប្បុរសជននិងស្ថាប័នពាក់ព័ន្ធមេត្តាចូលរួមជួយស្ថាបនាស្ពាននិងផ្លូវលំគ្រោះក្រហមនេះឡើងវិញដើម្បីជួយសម្រួលដល់ប្រជាពលរដ្ឋរស់នៅទីនេះឲ្យកាន់តែមានភាពល្អប្រសើរឡើងវិញលោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ស្ដីទីនិងជាអនុប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលបានសន្យាថានឹងពំនាំនៅសំណុំពររបស់ប្រជាពលរដ្ឋរស់នៅក្នុងភូមិដីខ្វៅជម្រាបជូនឯកឧត្តមប្រធានក្រុមការងារថ្នាក់ជាតិចុះជួយក្រុងពោធិ៍សាត់និងមន្ទីរពាក់ព័ន្ធដើម្បីមានវិធានការក្នុងការស្ថាបនាស្ពាននិងផ្លូវដែលរងការខូចខាតដោយទឹកជំនន់នេះឡើងវិញលោកបានជម្រាបជូនបន្ថែមទៀតថាក្រៅពីទឹកបានស្រកទៅវិញនោះគបបីបងប្អូនប្រជាពលរដ្ឋរួមគ្នាធ្វើការដាំដំណាំបន្លែបង្ការទៅតាមក្រុមគ្រួសារនីមួយៗឡើងវិញព្រមទាំងអប់រំកូនចៅឲ្យចេះគោរពនូវច្បាប់ចរាចរណ៍និងគោរពគោលនយោបាយភូមិឃុំមានសុវត្ថិភាពទាំង9ចំណុចរក្សាការពារសុខុមាលភាពហូបស្អាតផឹកស្អាតនិងរស់នៅស្អាតបរិស្ថានល្អ